bàខ្ញុំសូមអនកាយគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍ចូលមកកាន់ Channel Chem Library ថ្ងៃនេះគឺខ្ញុំមានកលឹះល្អមួយទៀតហើយតើតើនឹងបងប្អូនដែលចង់ប្រើប្រាស់កម្មវិធី Microsoft Office 2016គឺ free អញ្ចឹងបងប្អូនអាចចូលទៅ download កម្មវិធីនេះបាននៅខាងក្រោមដែលខ្ញុំបានដាក់ link អញ្ចឹងបងប្អូនអាចចូលទៅ download យកមកប្រើប្រាស់បានអញ្ចឹងយើងយកមកទៅឡើងទាំងអស់គ្នាដើម្បីទៅឡើងនោះគឺបងប្អូនត្រូវតែ connect ជាមួយនឹងអ៊ីនធឺណិតហើយបងប្អូនធ្វើការម៉ៅស្ដាំទៅលើកម្មវិធី Microsoft 2016ហើយបងប្អូនយកពាក្យថា extract here បាទពេលនោះគឺវានឹងមាន file 2ដែលបងប្អូនត្រូវចាំបាច់បាទត្រូវតែចេះទីមួយនោះគឺវាដាក់ Office 2016នៅក្នុងហ្នឹងគឺមាន32 bit ឬក៏64 bit អាស្រ័យទៅលើប្រភេទនៃកុំព្យូទ័ររបស់បងប្អូនបាទឥឡូវកុំព្យូទ័ររបស់ខ្ញុំនោះគឺខ្ញុំតម្លើង32 bit អញ្ចឹងខ្ញុំសូមជ្រើសរើសយក32 bit អញ្ចឹងបងប្អូនគ្រាន់តែមកคลิกទៅលើវា2ដងមកអញ្ចឹងគឺបងប្អូនត្រូវយកពាក្យថា yes បាទបងប្អូនសូមរងចាំតិចទៅបាទបន្ទាប់មកបងប្អូននឹងឃើញផ្ទាំងមួយណាឃើញផ្ទាំងមួយដូចរូបដែលខ្ញុំបានបង្ហាញនេះអញ្ចឹងបងប្អូនសូមរងចាំវាបន្តិចទៀតទៅបាទអ្នកទាំងអស់គ្នាបន្ទាប់ពីវាđãចប់ហើយបងប្អូនទាំងអស់គ្នាសូមចូលទៅបើកកម្មវិធី Microsoft Word នឹងមើលថាតើវា full ឬក៏អត់បាទអញ្ចឹងគឺកម្មវិធី Microsoft Word ហ្នឹងគឺមិនតាន់ full ទេអញ្ចឹងដើម្បីធ្វើឲ្យ full បងប្អូននេះជាមើលមកលើ file នេះមក file នេះគឺយើងបានក្រោយពីការពលាដែលខ្ញុំបានបង្ហាញពីដើមមកណាអញ្ចឹងបងប្អូនត្រូវចុចទៅលើវា2ដងបាទអញ្ចឹងបងប្អូនសូមរងចាំបន្តិចសិនបាទឥឡូវយើងអាចចូលទៅបើកមើលថាតើវា full ឬក៏នៅបាទឥឡូវខ្ញុំសូមបើកឲ្យបងប្អូនមើលម្ដងទៀតបាទបងប្អូនសូមចុចទៅលើវា2ដងមកបាទបងប្អូនទាំងអស់គ្នាឥឡូវគឺកម្មវិធី Microsoft Word 2016ហ្នឹងគឺវា full ហើយអញ្ចឹងបងប្អូនអាចដំឡើង
ធ្វើតាមការណែនាំផងខ្ញុំមកអញ្ចឹងបងប្អូននឹងតម្លើងវាបានហើយបាទសូមអរគុណការទស្សនាវីដេអូមួយនេះសូមអរគុណច្រើន